មន្ទីរព័ត៌មានខេត្តកំពង់ធំបើកកិច្ចប្រជុំប្រចាំខែមករាឆ្នាំ2020ព្រឹកថ្ងៃទី4ខែកុម្ភៈឆ្នាំ2020នេះនៅមន្ទីរព័ត៌មានខេត្តកំពង់ធំមានរៀបចំបើកកិច្ចប្រជុំប្រចាំខែមករាឆ្នាំ2020ក្រោមវត្តមានលោកស្រីង៉ែតណារិនប្រធានមន្ទីរព័ត៌មានខេត្តកំពង់ធំអញ្ជើញចូលរួមក្នុងឱកាសនោះមានលោកស្រីជាអនុប្រធានមន្ទីរលោកស្រីជាប្រធានអនុការិយាល័យចំណុះទាំង5នៃមន្ទីរព័ត៌មានលោកស្រីជាមន្ត្រីនៃមន្ទីរនិងមន្ត្រីក្រុងស្រុកសរុបប្រមាណ46នាក់បន្ទាប់ពីលោកស្រីប្រធានមន្ទីរព័ត៌មានមានប្រសាសន៍បើកកិច្ចប្រជុំរួចមកលោកស្រីអ៊ុយសុជាតិប្រធានការិយាល័យបុគ្គលិកបានអានរបាយការណ៍ខែមករាឆ្នាំ2020ក្នុងនោះបានបង្ហាញថាឆ្នាំ2019កន្លងទៅមន្ត្រីរាជការនៃមន្ទីរព័ត៌មានខេត្តបានអនុវត្តការងារតាមជំនាញរៀងខ្លួនក្នុងនោះការិយាល័យរដ្ឋបាលតាមផ្នែកនីមួយនីមួយសុទ្ធតែបានខិតខំប្រឹងប្រែងតាមទួលនីតិរបស់ខ្លួនការិយាល័យទូរទស្សន៍បានចុះថតវីដេអូតាមថ្នាក់ដឹកនាំជាតិនិងក្រមជាតិបាន58លើកសរសេរព័ត៌មានបញ្ជូនទៅផ្សព្វផ្សាយតាមទូរទស្សន៍ជាតិបាន58អត្ថបទផ្សព្វផ្សាយតាមទូរទស្សន៍ជាតិខេត្តបានចំនួន58អត្ថបទបានផ្សព្វផ្សាយពិធីបិទព្រឹត្តិការណ៍ពានរង្វាន់បាល់ទាត់យុវជនខេត្តកំពង់ធំបានចំនួន1លើកតាមប្រព័ន្ធ Facebook Page របស់មន្ទីរព័ត៌មានខេត្តកំពង់ធំបានផ្សព្វផ្សាយបន្តផ្ទាល់ប្រសាសន៍សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនពីទូរទស្សន៍ជាតិកម្ពុជាបានចំនួន2លើកលើកទី1ពិធីបុណ្យសមុទ្រនៅខេត្តកំពតលើកទី2ពិធីសម្ពោធផ្សារគំរូព្រំដែនកម្ពុជាវៀតណាមការិយាល័យវិទ្យុបានផ្សព្វផ្សាយព័ត៌មានសរុបបានចំនួន223អត្ថបទក្នុងនោះអត្ថបទដកស្រង់ចេញពីគេហទំព័រផ្សេងផ្សេងចំនួន119អត្ថបទព័ត៌មានជាតិព័ត៌មានអន្តរជាតិសន្តិសុខសង្គមដកស្រង់ចេញពីគេហទំព័រនិងផ្សាយព័ត៌មានក្នុងខេត្តចំនួន104អត្ថបទផ្សាយផ្ទាល់ប្រសាសម្ដេចតេជោហ៊ុនសែនក្នុងកម្មវិធីយុវជនគ្មានគ្រឿងញៀននិងអំពើហិង្សាក្នុងគ្រួសារកម្មវិធីផ្សព្វផ្សាយច្បាប់ចរាចរណ៍ផ្លូវគោកកម្មវិធីអរុនសួស្តីនិងប្រវត្តិសាស្ត្រកម្មវិធីស្វែងយល់អំពីជំងឺអេដកម្មវិធីស្ត្រីនិងការងារនិងនីតិសុខភាពគូយល់ដឹងសរុប153លើកការិយាល័យទីភ្នាក់ងារសារព័ត៌មានកម្ពុជាបានរាយការណ៍ព័ត៌មានទៅការិយាល័យទីភ្នាក់ងារសារព័ត៌មានកម្ពុជារាជធានីបានចំនួន30អត្ថបទការិយាល័យព័ត៌មាននិងសោតទួបានចុះបញ្ជីអ្នកសារព័ត៌មានក្នុងខេត្តមានចំនួន10នាក់បានចែកលិខិតលេខ2151ពមរបស់ក្រសួងព័ត៌មានស្ដីពីការផ្អាកការផ្សាយវិទ្យុ FM 90.1 MHz និងវិទ្យុ FM 105.70 MHz និងវិទ្យុ FM 107 MHz និងចែកលិខិតលេខ2155ពមរបស់ក្រសួងព័ត៌មានស្ដីពីការចាក់ផ្សាយបទភ្លេងគោរពទង់ជាតិតាមស្ថានីយ៍វិទ្យុនិងទូរទស្សន៍ក្នុងខេត្តតមកអង្គប្រជុំបានលើកយកចំណុចខ្វះខាតមួយចំនួនដាក់ការពិភាក្សាដើម្បីឲ្យការអនុវត្តការពេលក្រោយទៀតមានភាពស៊ីសង្វាក់គ្នាមានប្រសាសន៍បិទអង្គប្រជុំនាឱកាសនោះលោកស្រីង៉ែតណារិនបានសម្ដែងនៃការអរគុណនិងការសរសើរដល់ថ្នាក់ដឹកនាំនិងមន្ត្រីនៃមន្ទីរព័ត៌មានទាំងអស់ដែលបានអនុវត្តតាមទូនីតិនិងជំនាញរៀងខ្លួនរហូតទទួលបានលទ្ធផលល្អប្រសើរលោកស្រីបន្តថាទោះបីលទ្ធផលដែលមន្ត្រីយើងអនុវត្តបានល្អប្រសើរកន្លងមកក៏នៅមានការខ្វះចន្លោះដែលមន្ត្រីមន្ទីរព័ត៌មានទាំងអស់ត្រូវខិតខំយកចិត្តទុកដាក់បន្ថែមទៀតពីព្រោះវិស័យព័ត៌មានដើរតួនាទីសំខាន់ណាស់ក្នុងការអនុវត្តកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលពិសេសចូលរួមចំណែករក្សាសន្តិភាពសន្តិសុខសង្គមតាមរយៈការចូលរួមអនុវត្តផ្សព្វផ្សាយពីបញ្ហាភូមិឃុំសុវត្ថិភាពនិងផ្សព្វផ្សាយច្បាប់ចរាចរណ៍ផ្សព្វផ្សាយពីការប៉ះពាល់ដោយការប្រើប្រាស់គ្រឿងញៀនជាដើម
ដើមឡាក់លោកស្រីប្រធានបានផ្ដាំផ្ញើដល់មន្ត្រីជំនាញទាំងអស់ត្រូវបង្កើនការចោះយកព័ត៌មានសរសេរព័ត៌មានឲ្យបានច្រើនដើម្បីផ្សព្វផ្សាយតាមវិទ្យុទូរទស្សន៍ខេត្តទូរទស្សន៍ជាតិកម្ពុជានិងគេហទំព័រនានាបន្តរាយការណ៍ព័ត៌មានតាមទូរស័ព្ទមកវិទ្យុឲ្យបានគ្រប់ស្រុកបង្កើនការផ្សព្វផ្សាយដល់អ្នកសារព័ត៌មានឲ្យមកចុះបញ្ជីឲ្យបានគ្រប់គ្នា